ហើយអនុមោទនាចំលេងម៉ូតូក៏ឲ្យចំលេងកូនក្មេងយំក៏ឲ្យចំលេងអ្នកស្រែកក៏ឲ្យអ្នកកេះយើងក៏ឲ្យញាតិញោមបាច់លើកដៃឲ្យដាក់ដៃចុះហើយញាតិញោមបិទភ្នែកទាំងអស់គ្នានឹកដល់ថ្ងៃនេះបើញាតិញោមមានឪពុកមានម្ដាយបើឃើញកូនរបស់ញាតិញោមដូចលោកប្អូនទាំង3ព្រះអង្គធ្វើយ៉ាងនេះអាត្មាគិតក្នុងចិត្តថាមិនដឹងគាត់សប្បាយចិត្តប៉ុណ្ណាមិនដឹងគាត់រីករាយប៉ុណ្ណាហើយមិនដឹងជាគាត់រំភើបប៉ុណ្ណាតែគាត់មិនទទួលយកបានអ្នកខាងក្រោយនឹងចូលចិត្តយាយថ្ងៃគេចេញទៅក្រៅរំខានគេចេញឲ្យកាន់ពាត់ទៅខាងក្រៅណាគេមាត់វាយហើយអត់ស្ងៀមណាហើយបើឃើញឪពុកអ្នកម្ដាយយើងនៅរស់ហើយយើងបានឃើញមុខគាត់បានឮសំឡេងគាត់បានជូនតិយទានតល់ដៃដល់គាត់ដឹងគាត់សប្បាយចិត្តប៉ុណ្ណាគាត់ចង់បានថ្ងៃហ្នឹងប៉ុន្តែវាមិនមានសម្រាប់គាត់គាត់ចង់បានណាសេចក្តីសុខពីកូនតែកូនមិនមានសម្រាប់គាត់កូនចង់គាត់ចង់ឃើញណាស់កូនត្រូវគ្នាតែកូនមិនចេះសាងគុណភាពឲ្យគាត់ម្យ៉ាងទៀតគាត់ចង់បានណាស់ពេលដែលឃើញកូនបានសេចក្តីសុខកូនត្រូវរើគ្នាកូនមានទ្រព្យសម្បត្តិតែនៅពេលនេះទើបយើងដឹងថាអ្វីដែលយើងទទួលបានគឺវាហោះអស់ទៅហើយព្រោះគាត់បានលះបង់ជីវិតអស់គាត់ទៅហើយមិនដឹងពីដំណើរជីវិតរបស់គាត់ទៅទីណាទៅកន្លែងណាហើយគាត់បានសេចក្តីសុខដែរឬទេកាលដែលគាត់នៅមានជីវិតយើងគិតនៅក្នុងចិត្តគ្រប់យ៉ាងថាខ្ញុំនឹងទំនុកបម្រុងចាំឪពុកម្ដាយគ្រានោះកូននៅក្រតែកូនគ្មានលទ្ធភាពបានត្រឹមតែការគិតការនិយាយការសន្យាពេលនេះកូនមានអ្វីគ្រប់យ៉ាងទាំងអស់ប៉ុន្តែបាត់លោកឪពុកអ្នកម្ដាយមិនដឹងទៅទីណាមិនដឹងជាគាត់បានសេចក្តីសុខឬអត់ទាំងបាត់ភ្នែកហើយយើងនឹកទៅដល់មនុស្សពីរនាក់ដែលធ្លាប់នៅជាមួយយើងធ្លាប់គេងជាមួយយើងធ្លាប់បីយើងធ្លាប់ថើបយើងធ្លាប់បញ្ចុកដែរយើងធ្លាប់ភ្ងូតទឹកឲ្យយើងធ្លាប់លាងអាចឲ្យយើងតើមនុស្សទាំងពីរនាក់នោះជានរណាចម្លើយគឺពុកម្ដាយរបស់យើងនេះឯងពេលកូនកើតមកម៉ែសប្បាយទោះអត់ប្រាក់ចាយមិនចេញស្តី
ស៊ីឈ្នួលធ្វើការប្រឹងរែកដីលំបាកម្តេចក្តីអត់ហ៊ានធ្ងន់ពេលនឹកដល់កូនចិត្តតន្ទោញើសហូរមិនស្មើចិត្តស្រឡាញ់ម៉ែអើយម៉ែខ្ញុំលំបាកណាស់ម៉ែអើយម៉ែខ្ញុំលំបាកណាស់ម៉ែស្គមហើយចាំងសែនវេទនីម៉ែខំធ្វើការទាំងឈើជីខំធ្វើការងារទាំងយប់ថ្ងៃម៉ែអើយម៉ែខ្ញុំកំសត់ណាស mai căn tại chăng pun pê cray cha ri rum rất ắt xóm chay rọl thngai mai chơ ắt sra sran ម៉ែអើយថ្ងៃម៉ែប្រសូតកូនជីវិតស្ទើរសូន្យអង្គអង្គប្រានថ្ងៃម៉ែប្រសូតកូនកល្យាណខ្លួនប្រាលាត់ល័យស្ទើរខ្សែជន់ម៉ែអើយថ្ងៃម៉ែប្រសូតកូនជីវិតស្ទើរសូន្យអង្គអង្គប្រានថ្ងៃម៉ែប្រសូតកូនកល្យាណខ្លួនប្រាលាត់ល័យស្ទើរខ្សែជន់ប្រសូតកូនរួញមកកាលណាមាតាបំបើថ្នមពេកពុនក
កិច្ចការធ្ងន់ធ្ងន់ពុករែកពុនខំព្រោះប្រពន្ធកូនកល្យានម៉ែអើយម៉ែខំចិញ្ចឹមកូនហត់កាយស្គមខ្លួនពុនប្រមាណម៉ែខំចិញ្ចឹមកូនកល្យាណទួងហត់នឿយប្រានម៉ែមិនគិតម៉ែខំឲ្យកូនស្លៀកពាងល្អម៉ែខំប្រឹងរកទីឆ្ងាយចិត្តម៉ែបានចំណៃត្រឹមតែហិតអាណិតឲ្យកូនយកឆៃចោម៉ែអើយម៉ែខំសູ້ទ្រាំអត់ទួងម៉ែនៅហត់ម៉ែសន្តោរៀបរាប់យ៉ាងណាមិនចេះអង្គកូនប្រុងកូនស្រីត្រូវចងចាំការរៀបរាប់ប៉ុណ្ណេះវាមិនស្មើទៅនឹងភាពលំបាករបស់ម៉ែប្រចាំថ្ងៃឡើយភាពលំបាករបស់ម៉ែពុកប្រចាំថ្ងៃគឺពីមួយថ្ងៃទៅមួយថ្ងៃគឺអស់រយៈកាលច្រើនម៉ោងណាស់ច្រើននាទីណាស់ដែលពុកនិងម៉ែគិតដល់កូនព្រួយបារម្ភពីកូនខ្លាចក្រែងទៅកូនរបស់ម៉ែពុកជួបប្រទះនឹងឧបសគ្គទាំងឡាយយ៉ាងទៀតខ្លាចក្រែងទៅកូនលោកឪពុកអ្នកម្ដាយជួបប្រទះនឹងបញ្ហាផ្សេងផ្សេងដែលនឹកស្មានមិនដល់ម្យ៉ាងទៀតលោកឪពុកអ្នកម្ដាយចង់ឲ្យកូនទាំងអស់គ្នាបានសេចក្តីសុខដោយការមិនតោះតែងគ្នាដោយការចេះស្រឡាញ់គ្នាដោយការចេះសាមគ្គីគ្នាគឺឪពុកអ្នកម្ដាយសប្បាយចិត្តណាស់ហើយបើទោះបីអត់អីឲ្យគាត់ក៏ដោយឲ្យតកូនស្រឡាញ់គ្នាឪពុកម្ដាយសប្បាយចិត្តប្រាប់កូនឲ្យធ្វើល្អស្លៀកពាក់សគឺចិត្តស្មោះប
ប្រដៅឥតមានខ្ចោះដោយគេច្រោះយកទឹកថ្លាអប់រំក្រៅរំលឹកទោះល្ងាចព្រឹកម៉ែឪទេសនាឲ្យកូនឧស្សាហ៍ធ្វើកិច្ចការជាកល្យាណសុចរិតថ្លៃជាងពេជ្រកុំបំភ្លេចចោលខ្លួនប្រាណមនុស្សថ្លៃពុនប្រមាណកុំចោលប្រាណដូចយកប្រាក់ចោលប្រាណស្មើលក់ខ្លួនម៉ៅឪពើបទួនឲ្យត្រចះមនុស្សយើងថ្លៃជាងប្រាក់ត្រូវទុកដាក់ខ្លួនឲ្យល្អអ្វីអ្វីកើតព្រោះហេតុឃើញច្បាស់កលែកគុណម៉ែឪកូនរស់ធំឡើងសងគុណកូនរស់ធំឡើងទើបត្រូវផ្លូវសងគុណម៉ែឪទើបត្រូវច្បាស់នេះឯងហេតុបច្ច័យទាំងឡាយដែលកើតនៅក្នុងលោកទាំងអស់វាតែងតែមានប្រកបចំពោះលោកឪពុកអ្នកម្ដាយកិច្ចការងារស្រាលក្តីកិច្ចការងារធ្ងន់ក្តីបន្ទុកទាំងឡាយធ្លាក់មកលើម្ដាយទាំងអស់កូនអើយម៉ែកោតចិត្តកូនណាស់ចេញចោលម៉ែចាស់ឲ្យឯកាបើសិនម៉ែខ្សិនផ្សៃជីវានោះណាយកខ្មោចម៉ែទៅគាត់ណាមួយបើម៉ែប្រែមិនស្រួលជារៀប្រែប្រួលក្របដណ្ដប់នោះណាដាំថ្ងាំថ្នាំស្ងោគូគាត់ម្លេះម៉ែនឹងងាប់ដូចឆ្កែឆ្មាកូនអើយទៅចុះឲ្យបានសុខស៊ីស្រួលដេកលក់រាល់វេលាសូមពួកទេវតាឆកម្មាជួយថែរក្សាកូនខ្ញុំផងទោះបីតាកូនឃ្លាតឆ្ងាយពីឪពុកអ្នកម្ដាយទោះបីតាកូនមានក្រុមស៊ូគ្រូសាហើយក៏ដោយពេលដែលម៉ែដឹងតាកូនលំបាកម៉ែឧបត្ថម្ភឲ្យកូនគ្រប់ពេលគ្រប់កាលគ្រប់ខែឲ្យតាម៉ែមានធ្វើយ៉ាងម៉េចឲ្យតាកូនបានសុខតែសូមឲ្យម៉ែសូមពីកូនម្យ៉ាងបានទេសូមឲ្យម៉ែសូមពីកូនតើកូនយល់ព្រមនៅអ្វីដែលម៉ែចង់បានដែរឬទេអ្វីដែលម៉ែចង់បានពីកូនគឺសូមឲ្យតើកូនរបស់ម៉ែកូនធ្វើឲ្យម៉ែស្រក់ទឹកភ្នែកគឺម៉ែម៉ែសប្បាយចិត្តហើយតែទឹកភ្នែករបស់ម៉ែនៅតែស្រក់នៅតែហូរគ្រប់ពេលវេលានៅពេលណាដែលកូនលំបាកកន្លែងនេះឯងកូនត្រូវយល់ចុះទុកដំណែតែប៉ុណ្ណេះចេះតែចាស់ប្រាកដណាស់ច្បាស់ជាប្រត់ខត់មិនបានចូលកូននាំនៅវិជាមកដាក់ប្រាណទើបកូនបានទីបំណងពឹងអាស្រ័យបើកូនគ្រប់គ្នាមិនយកនៅចំណេះដឹងជាទីពឹងសម្រាប់ជីវិតទេកូនទាំងឡាយនឹងជាមនុស្សអភ័ព្វខ្លួនឯងលំបាកខ្លួនឯងទុកដំណែមិនបាននៅចិញ្ចឹមកូនមើលកូនថែរក្សាកូនគ្រប់គ្រានោះទេពេលនេះហើយដែលកូនទាំងអស់នេះត្រូវគិតហើយជួយខ្លួនឯងបើអត់ពីម៉ែទៅកូនចេះដើរចេះឈរចេះអង្គុយចេះក្រោកដោយខ្លួនឯងម៉ែនៅចាំជួយកូននៅពេលដែលម៉ែពុកនៅមានជីវិតពេលដែលអស់លោកឪពុកឯម្ដាយទៅកូនត្រូវចេះជួយដោយខ្លួនឯងកោចិញ្ចឹមកូនពីតូចមកអឺ
រត់រងទូលរេចពេចិត្តឆ្ងាយចំណៃណាឆ្ងាញ់បែចាយចាយបានតែញនឹងម្ដាយសុខចិត្តអត់ខោអើឲ្យកូនស្លៀកពាំងល្អគាត់ស្លៀងតាមក្រតាមខ្សែខ្សត់ស្រែកឃ្លៀនមិនហ៊ានពេសាក្បត់បែចាយពីមាត់ទុកឲ្យកូនឃើញណាមានរបស់តិចតួចហើយសុខចិត្តបែហើយមិនបរិភោគខ្លួនឯងទេគឺទុកសម្រាប់កូនទេកន្លែងនេះឯងដែលយើងរកមិនបានការរៀបរាប់ប៉ុណ្ណេះវាមិនស្មើទៅនឹងភាពលំបាករបស់ម៉ែប្រចាំថ្ងៃឡើយភាពលំបាករបស់ម៉ែពុកប្រចាំថ្ងៃគឺពីមួយថ្ងៃទៅមួយថ្ងៃគឺអស់រយៈកាលច្រើនម៉ោងណាស់ច្រើននាទីណាស់ដែលពុកនឹងម៉ែគិតដល់កូនព្រួយបារម្ភពីកូនខ្លាចក្រែងទៅកូនរបស់ម៉ែពុកជួបប្រទះនឹងឧបសគ្គទាំងឡាយយ៉ាងទៀតខ្លាចក្រែងទៅកូនលោកឪពុកអ្នកម្ដាយជួបប្រទះនឹងបញ្ហាផ្សេងៗដែលនឹកស្មានមិនដល់ម្យ៉ាងទៀតលោកឪពុកអ្នកម្ដាយចង់ឲ្យកូនទាំងអស់គ្នាបានសេចក្តីសុខដោយការមិនតោះតែងគ្នាដោយការចេះស្រឡាញ់គ្នាដោយការចេះសាមគ្គីគ្នាគឺឪពុកអ្នកម្ដាយសប្បាយចិត្តណាស់ហើយបើទោះបីអត់អីឲ្យគាត់ក៏ដោយឲ្យតកូនស្រឡាញ់គ្នាឪពុកម្ដាយសប្បាយចិត្តប្រាប់កូនឲ្យធ្វើល្អស្លៀកពាក់សគឺចិត្តស្មោះប្រដៅឥតមានខ្ចោះដោយគេច្រោះយកទឹកថ្លាអបរំក្រៅរំលឹកទោះល្ងាចព្រឹកម៉ែឪទេសនាឲ្យកូនឧស្សាហ៍ធ្វើកិច្ចការជាកល្យាណសុចរិតថ្លៃជាងពេជ្រកុំបំភ្លេចចោលខ្លួនប្រាណមនុស្សថ្លៃប៉ុនប្រមាណកុំចោលប្រាណដូចយកប្រាក់ចោលប្រាណស្មើលក់ខ្លួនម៉ែឪពើបទួនឲ្យត្រចះមនុស្សយើងថ្លៃជាងប្រាក់ត្រូវទុកដាក់ខ្លួនឲ្យល្អអ្វីអ្វីកើតព្រោះហេតុឃើញច្បាស់កលែតគុណម៉ែឪកូនរស់ធំឡើងសងគុណកូនរស់ធំឡើងទើបត្រូវផ្លូវ
សងគុណម៉ែអើទៅត្រូវច្បាប់នេះឯងហេតុបច្ច័យទាំងឡាយដែលកើតនៅក្នុងលោកទាំងអស់វាតែងតែមានប្រកបចំពោះលោកឪពុកអ្នកម្ដាយកិច្ចការងារស្រាលក្តីកិច្ចការងារធ្ងន់ក្តីបន្ទុកទាំងឡាយធ្លាក់មកលើម្ដាយទាំងអស់កូនអើយម៉ែកោតចិត្តកូនណាស់ចេញចោលម៉ែចាស់ឲ្យឯកាបើសិនម៉ែខ្សិនផ្សៃជីវ៉ានោះណាយកខ្មោចម៉ែទៅគាត់ណាមួយបើម៉ែប្រែមិនស្រួលជារៀប្រែប្រួលក្របដណ្ដប់នោះណាដាំថ្ងាំថ្នាំស្ងោគូគាត់ម្លេះម៉ែនឹងងាប់ដូចឆ្កែឆ្មាកូនអើយទៅចុះឲ្យបានសុខស៊ីស្រួលដេកលក់រាល់វេលាសូមពួកទេវតាឆកម្មាជួយថែរក្សាកូនខ្ញុំផងទោះបីតាកូនឃ្លាតឆ្ងាយពីឪពុកអ្នកម្ដាយទោះបីតាកូនមានក្រុមស៊ូគ្រូសាហើយក៏ដោយពេលដែលម៉ែដឹងតាកូនលំបាកម៉ែឧបត្ថម្ភឲ្យកូនគ្រប់ពេលគ្រប់កាលគ្រប់ខែឲ្យតែម៉ែមានធ្វើយ៉ាងម៉េចឲ្យតាកូនបានសុខតែសូមឲ្យម៉ែសូមពីកូនម្យ៉ាងបានទេសូមឲ្យម៉ែសូមពីកូនតើកូនយល់ព្រមនៅអ្វីដែលម៉ែចង់បានដែរឬទេអ្វីដែលម៉ែចង់បានពីកូនគឺសូមឲ្យតើកូនរបស់ម៉ែកូនធ្វើឲ្យម៉ែស្រក់ទឹកភ្នែកគឺម៉ែសប្បាយចិត្តហើយតែទឹកភ្នែករបស់ម៉ែនៅតែស្រក់នៅតែហូរគ្រប់ពេលវេលានៅពេលណាដែលកូនលំបាកកន្លែងនេះឯងកូនត្រូវយល់ចុះទុកដំណែតែប៉ុណ្ណេះចេះតែចាស់ប្រាកដណាស់ច្បាស់ជាប្រត់ខត់មិនបានចូលកូននាំនៅវិជាមកដាក់ប្រានទើបកូនបានទីពំនឹងពឹងអាស្រ័យបើកូនគ្រប់គ្នាមិនយកនៅចំណេះដឹងជាទីពឹងសម្រាប់ជីវិតទេកូនទាំងឡាយនឹងជាមនុស្សអាប់ថប់ខ្លួនឯងលំបាកខ្លួនឯងពុកនឹងម៉ែមិនបាននៅចិញ្ចឹមកូនមើលកូនថែរក្សាកូនគ្រប់គ្រានោះទេពេលនេះហើយដែលកូនទាំងអស់គ្នាត្រូវគិតហើយជួយខ្លួនឯងបើអត់ពីម៉ែទៅកូនចេះដើរចេះឈរចេះអង្គុយចេះក្រោកដោយខ្លួនឯងម៉ែនៅចាំជួយកូននៅពេលដែលម៉ែពុកនៅមានជីវិតពេលដែលអស់លោកឪពុកហើយម្ដាយទៅកូនត្រូវចេះជួយដោយខ្លួនឯងកោចិញ្ចឹមកូនពីតូចមករត់រងទូលរែកពេលចិត្តឆ្ងាយចំណៃណាឆ្ងាញ់បែចាចាយបានតែញនឹងម្ដាយសុខចិត្តអត់ខោអើឲ្យកូនស្លៀកពាំងល្អ
ควันสลิงตามกรอตามสายสัตว์สายเคลียนมันเห็นเปสากบดแบจายปีหมดตกอ้อยก็คือนะเมียนរបស់តិចតួចហើយសុខចិត្តបែហើយមិនបរិភោគខ្លួនឯងទេគឺទុកសម្រាប់កូនទេកន្លែងនេះឯងដែលយើងរកបានអរអ្នកណាស្មើដូចមិនបានគឺលោកឪពុកអ្នកម្ដាយរបស់យើងនឹងឯងនេះក្រនិជការរៀបរាប់របស់ស្មារតីដើម្បីជំនួយស្មារតីដល់បងប្រុសស្រីបងប្រុសស្រីតែប៉ុណ្ណោះឯនាំនេះឈប់លេងបៀទៅឈប់នាំនេះប៉កក្ដួងទៅឈប់នាំនេះទឹកកំហងទៅយកលុយនឹងមកជូនម៉ែវិញទៅយកលុយនឹងមកជូនឪវិញទៅទុកលុយនឹងហោស៊ីទៅកុំទៅហោស៊ីនៅភ្នំពេញហើយមកសុំលុយម៉ែនៅសេទៀតម៉ែអើយជួយកូនផងហោស៊ីឡុងចុងលក់ដីសិនទៅលក់ដីជួយកូនហើយទីផុតកូនឡុងចុងទៀតម៉ែលក់កបីឲ្យជួយកូនទៅឈប់ទៅអ្នកទៅហោស៊ីនៅភ្នំពេញអើយអណិតម៉ែនៅស្រែមលូ1000មហិនទិញដាក់ស្មុកទេសុកចិត្តទិញ200មលូមកស្លឹកមិនហ៊ានពិសាទេសុកចិត្តពុះជា2ជា3ជា4ជា5ទីបំផុតគ្រៀបមង្គលការឲ្យកូនហើយកូនតរស៊ីនៅពេញទុកកូនឯងមើលទៀតទីបំផុតត្រឡប់មកវិញទិញនំប៉ាំងណាគេទុកនៅក្នុងត្រកមួយខែយកមកឲ្យម៉ែពិសាអង្គីមទៅនាំដាច់មកទឹកមកលេងម៉ែម្ដងម៉ែខ្ញុំចូលចិត្តទឹកក្បាលទិញទឹកក្បាលឲ្យម៉ែគ្មានសាច់ស៊ីបន្តិចឈប់ទៅកូនប្រុសស្រីអើយត្រឡប់មកវិញគិតថាបានឪផឹកខ្លះមានអីខំធ្វើមន់ឲ្យវាមួយទីផុតវិផឹកអស់ទុកទៅកំប៉ុងឯងត្រឹមតែប៉ុណ្ណោះទេអាក្រែឯងនៅក្រោមផ្ទះវាសែងទៅក្រៅទៀតត្រឹមតែប៉ុណ្ណោះទេវាមកផឹកឲ្យច្បាក់គេវាទៅពេញវិញឲ្យឯងសងឲ្យវាទៀតឈប់ទៅហើយឈប់ទៅសក់កំហមឯកាត់ចេញទៅខ្មាស់គេហើយឈប់ទៅខោសំចេះឯគ្មានណាឲ្យតម្លៃទេហើយមិនបានទេអាត្មាថ្ងៃនេះឃើញច្បាស់ហើយអ្នកស្រុកអាត្មាខ្មាស់ឃើញទឹកប៊ូច្រើនណាស់អាត្មាឃើញអ្នកចូលរួមទឹកតិចយ៉ាងគឺអ្នកអត់ទឹកដែលមកជួយថ្ងៃនេះទៅអាត្មាដឹងថាពួកនេះស្គាល់អាត្មាស្គាល់តែបានស៊ីទេកាលនេះឯងទៅអាត្មាដឹងថាយើងកុំរៀនស្រឡាញ់គ្នាព្រោះតែបានស៊ីស្រឡាញ់គ្នាក្នុងគ្រាអត់ល្អយ៉ាងនេះអាត្មាគិតក្នុងចិត្តថា
គិតក្នុងចិត្តលើករឿងខ្មែរនិយាយលេងហែមិញស្ដីតដឹងប្រពន្ធកូនអីខុសត្រូវគ្នាតិចតួចចរចាថ្លៃគ្នាដូចជ្រូកចឹងទីបំផុតរៀបមង្គលការឲ្យវាហើយវាលេងគ្នាទៀតការមិនតាន់បានមកទឹកទាំងវាហៅគ្នាសឹកឯងហើយធ្វើមិនបានសុខទៅចុះពាក្យពីរស់មកកណោមិនយកនិយាយជួនកាលហៅគ្នាតបិមិនទៅហៅគ្នាស្វាអញ្ចឹងយាយប៉ិហើយមិនទៅហៅគ្នាស្វានេះមនុស្សតើទីផុតតរស៊ីនៅភ្នំពេញមកជ័យលុយម៉ែតដែលរិះរឿងក្នុងលោកទៅវាមិនអស់អញ្ចឹងប៉ុណ្្នឹងបានហើយអនុមោទនីឡើយថ្មចាំចង់ស្រោចទឹកមុនណាចាំជូនតីទៀនណាហ្នឹងណាបើសិនជាថ្មជូនតីទៀនទៅអស់ដូចឆ្នាំទៅហ្នឹងហើយឥឡូវថ្មអញ្ជើញនេះប្រមាណអ្នកនេះស្រោចទឹកមុនខ្ញុំកុំអាលទៅមកទៅខ្ញុំស្រោចទឹកជ្រះសិង្រៃអស់គ្នាប្រមាណរយអ្នកហ្នឹងស្រោចឲ្យអស់គ្រោះឧបមៈគ្រោះជោគគ្រោះជាំគ្រោះខែគ្រោះឆ្នាំគ្រោះចាប់គ្រោះចងគ្រោះកាយចេញទៅគ្រោះជាចូលមករះសារះសីសពតុកសពសោសពរោសពភ័យសពងឺគ្រោះកាយចង្រៃវិលាសាយោច្រាប់រៀបភាំងវេទសន្តោមុតតោចតវង្គព្រះវៈព្រះទិនព្រះច័ន្ទព្រះគៀព្រះពុទ្ធព្រះហោព្រះសពប្រសើរអីជាដើមណាគេទៅសូត្រណាសាយលោកនោះមកជាយន្តោពធិយាមូលេសាចានាងនានធិវាធនោអេវាងទ្វាងវិជយោហោហិជយាសុជយាមៀងកលេអបារាចិតបាលង្កេសីសេបតវិបោខរេអភិសេកេសាបពធិនាងអាកាបតតាបមាទតសុនាខតាំងសុភភាតាំងសហតិតាំងសុខេណោសមុហតតោចសុយាទិហាងព្រះមេចារីសុភត្យាខេណាងកាយកម្មាងវាចាកម្មាងបត្យាមនោកម្មាងបណៃធីតេបត្យាខេណាបត្យាខេណានិកាត្វានលភន្តន្តេបត្យាខេណេជីយន្តោពោធិយាមូលេសាខ្យានង្នន្ធនោអេវាងថ្វាងវិជយោហោជីយាសុជីយាមៀងកលេអបារាចិតបាលង្កេសីសេបថវិបោខរេអភិសេកេសាពពធិនាងអាកាបតោបមោតតសនាខតាំងសមៀងកលៀងសុភភាតាំងសហតិតាំងសុខេណោសមុហតោចសុយាទិហងព្រះមេចារីសុបត្យាខេណាងកាយកម្មាងវាចាកម្មាងបត្យាខេណាងបត្យាខេណាងមនោកម្មាងបណៃធីតេបត្យាខេណាបត្យាខេណានិកាត្វានលភន្តន្តេបត្យាខេណេជាយន្តោធិយាមូលេសាខ្យានង្នន្ធិវាធនោអេវាងថ្វាងវិជយោហោជយាសុជយាមៀងកលេថាបារាចិតបាលង្កេសីសេបថវិបោខរេអភិសេកេសាពពធិនាងអាក្យ
បាតោបមោតតសញ្ញាខាតាំងសោមៀងកលៀងសុបភាតាំងសហតិតាំងសុខេណោសមុហតតោចសោយតធាងព្រះមចារីសុបត្យាខេណាងកាយកម្មាងវាចាកម្មាងយៈខេណាងបត្យាខេណាងមនោកម្មាងបណៃធីតេបត្យាខេណាបត្យាខេណានិកាទ្វានលភវន្តន្តហេបត្យាខេណេជយន្តោយោបុលេសកានង្គំទេវតនោអេវាងថ្វាងវិជយោហោជយាសុជយមៀងកលេអបរាជិតបាលង្កេសីសេបថវិបោខរិសេកេសាបពតិអនង្អកបតោបមោតតសុនេខាតាំងសុមៀងកលៀងសុបភិយតាំងសហតិតាំងសុខេណោសមុហតោយោតាំងព្រះមេចារីសុបត្យាខេណាងកាយកម្មាងវាចាកម្មាងបត្យាខេណាងបត្យាខេណាងមនោកម្មាងបណៃធីតេខេណានិខេណានិកាទ្វានលភវន្តន្តេបត្យាខេណេជយន្តោពោធិយាមូលេនន្ទេវតធនោអេវាងថ្វាងវិជយោហោជយាសុជយមៀងកលេអបរាជិតបាលង្កេសីបថវិបោការេហភិសេកេសាបពោធានង្អកបតោបមោតតេសុនេខាតាំងសុមៀងកលៀងសុបភិយតាំងសុខេណោសមុហតតោចសុយតធាងព្រះមចារីសុបត្យាខេណាងកាយកម្មាងវាចាកម្មាងបត្យាខាងបត្យាខេណាងមនោកម្មាងបណៃធីតេបត្យាខេណាបត្យាខេណានិកាទ្វានលភវន្តន្តេបត្យាខេណេជយន្តោពោធិយាមូលេសញ្ញាណាងនន្ទេវតធនោអេវាងថ្វាងវិជយោហោហិជយាសុជយមៀងកលេអបរាជិតបាលង្កេសីសេបថវិបោខរេអភិសេកេសាបពតិនាងអកបតោបមោតតេសុនេខាតាំងញាងកលាំងសុភភាតាំងសុហិតាំងសុខេណោសមុហតោចសុយតធាងព្រះមចារីសុបត្យាខេណាងកាយកម្មាងយាកម្មាងបត្យាខេណាងបត្យាខេណាងមនោកម្មាងបណៃធីតេបត្យាខេណាបត្យាខេណាកាត់ផលលភវន្តន្តេបត្យាខេណា